និប្រកថ្ងៃច័ន្ទ2ខែភក្ត្រប្រ বৎ ឆ្នាំខាលចាត់ត្វាស័ព្ទសករាជ2566ត្រូវនឹងថ្ងៃទី12ខែកញ្ញាឆ្នាំ2022នេះសម្តេចក rilas ហោមសូខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំត្រួតពិនិត្យការប្រយុទ្ធប្រឆាំងគ្រុបតម្រុងនៃអង្គភាពជួយដោមនុស្សជួយដោពលកម្មនិងអាជីវកម្មផ្លូវភេទនៅខេត្តប្រសេះហនុ កិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអាយ៉ដំសៃសំអលរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចំពោះមូលដ្ឋានខេត្តប្រសេះហនុអាយ៉ដំកៅដរិតរដ្ឋមន្ត្រីក្រសួងយុតិធធមអាយ៉ដំលោកចំទៀវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអាយ៉ដំនៀដំស្នេយសន្តិបណ្ឌិតអាយ៉៉ដំនៀដំស្នេយឧត្តមស្នេយថ្នាក់ដឹកនាំរដ្ឋបាលខេត្តប្រសេះហនុនិងមន្ត្រីចន់គពស់មួយចំនួនទៀត អញ្ជើញមានប្រសាសបើកកិច្ចប្រជុំនាឱកាសនេះសម្តេចកុលាហមសកេញអបអនិយមរដ្ឋមន្ត្រីបានគូសបញ្ជាក់ថាកិច្ចប្រជុំនាថ្ងៃនេះជាផ្នែកមួយនៃការជួយគាំទ្របន្ថែមទៀតដល់ការងារប្រយុទ្ធប្រជាឆាំងអង្គជួយដូមនុក្នុងខេត្តប្រសេះអនុដែលមានការប្រឈមទៅនឹងបត់ល្មើសប្រភេទនេះសម្តេចក៏បានរំលឹកជាថ្មីទៀតអំពីការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រជាឆាំងនឹងអង្គជួយដូមនុ ជាពិសេសអនុសាសជំរុញណែនាំដល់គភំខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចក្លាហោមបានបន្តថាកាលពីពេលថ្មីថ្មីនេះក្រសួងបានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយផែនការកិច្ចសហប្រតិបត្តិការលើកការងារនេះឱ្យក្នុងឋានៈជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដ ोम មនុស្សសម្តេចក៏បានអំពាវនាវឱ្យមានការគ្រប់គ្រងនិងចូលរួមក្នុងការងារនេះដោយបានផ្តល់បណ្ដាញនិងលេខទូរស័ព្ទដំណាក់ដំណងរៀបការអំពីករណីនេះ សម្ដេចបានដឹកថារហូតដល់ពេលនេះក្រសួងបានទទួលបណ្ដឹងនឹងការរីកាចំនួន186ករណីក្នុងឱកាសនោះឯកឧត្តមគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសេះនុបានរីកាជូនសម្ដេចក្រឡាហមនឹងអង្គប្រជុំអំពីวัฒนភាពនៃការងារប្រយុទ្ធប្រឆាំងអំពើជួញដុំមនុស្សនៅក្នុងខេត្តប្រសេះនុក្រុមកិច្ចសហប្រតិបត្តិការរបស់កម្លាំងនគរបាលជាតិនិងកងរាជវរハត់ល្បផ្ទៃប្រទេស ដែលក្នុងនោះរួមទាំងលទ្ធផលនៃកិច្ចប្រតិបត្តិការក្រៅពីមានការដាក់ចេញផែនការដោយសម្តេចក្លាហោមសខេងអព្ភនាយរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើចុច្ចឹងដូមនុសសម្តេចក្លាហោមសខេងក៏បានជំរុញដល់រដ្ឋបាលខេត្តគ្រប់ភ្នាក់ងារតពន់ទាំងអស់ក្នុងខេត្តប្រសែនុបន្តការខិតខំប្រឹងប្រែងបង្ក្រាបក្រុមតម្រុងនៃអង្គជុញដូមនុសដោយប្រកាន់យកគោលការណ៍3ក្នុងកិច្ចប្រតិបត្តិការគឺសម្គ្រជន់រងគ្រោះបង្ក្រាបទីតាំងប្រព្រឹត្តបទល្មើស ចាប់ខ្លួនជនល្មើសបੰដិញនឹងเมฆคลางពက်ព័ន្ធយកមកផ្តន្ទាទោសតាមច្បាប់ដើម្បីពង្រឹងសន្តិសុខស្នាប់ធ្នាប់សាធារណៈសวัสดิភាពសង្គមព្រមទាំងកិត្តិយសជាតិ